បានការសិក្សាធំជាងគេនេះដូចពេលវេលាមួយសល់មួយត្រូវមករៀនវាយកនេះហ្នឹងអត់មើលឡូឡូពួកគាត់រៀនតែសាយវិទ្យាទេរៀនរៀនតែសាយវិទ្យាទេសិនហើយខ្ញុំស្គាល់ពូអត់ហើយយកមកមួយអូទុំដៃគេលយឈូតមែនតែឥឡូវស្ដាប់ពូយល់អត់មួយស្គាល់អូបាម៉ាតែស្ដាប់ពីអូបាម៉ាអូម៉ានឹងអត់និយាយមកទេពេលគាត់អាយុប្រហែល6 7ឆ្នាំដល់មួយហ្នឹងម្ដាយគាត់ចង់ឲ្យគាត់រៀនគេ stand up អាមេរិកខាត់ស្តង់ដារអាមេរិកណាចឹងម្ដាយគាត់លើកម៉ោង5ទៅរៀនកូនគាត់បើអូអាម៉ាគាត់មួយគេងតែចឹងគាត់ចូលទៅបន្ទប់ទឹកតែចឹងម្ដាយគាត់ទៅមើលគាត់ឃើញគាត់ក្នុងបន្ទប់ទៅស្ដីគាត់ថា not a picnic this you must work your stand up in American school យកឡើងនឹងអត់មួយចឹងក្មួយទៅធ្វើខំប្រឹងរៀនឬធ្វើមកឲ្យជប់ឲ្យចប់ដល់មហាវិទ្យាល័យពលពេលដែលក្មួយរៀនចប់មហាវិទ្យាល័យក្មួយចូលចិត្តសិល្បៈអត់ហើយពេលហ្នឹងក្មួយទៅសម្ដែងក្មួយនិយាយបានល្អពេលហ្នឹងក្មួយនិយាយទៅរស់គេចូលចិត្តស្ដាប់ពេលដែលយើងអត់និយាយបានច្រើនពេលដែលយើងនិយាយអាចថាយើងមានចំណុចខ្វះខាតយើងក៏មានបាត់អត់អត់មានទេណាទីមួយឡាទីម៉ានេះទីម៉ានេះកូនអូស្ត្រាលីតែមកនៅខ្មែរទីម៉ាឆ្លេទី1ទីម្ដៃអត់ទេដាច់ខាត់យល់ពូយល់អត់មួយមានការទេវតាទីនៃក្មួយមាន very good គេហៅ tangible asset គាត់ tangible asset នេះជាទ្រព្យសម្បត្តិអរូបីបានណារបស់តែក្មួយមានខុសគេបាននេះក្មួយមានទេពកោសល្យក្នុងការសម្ដែងនេះហៅទេពអានេះហៅទ្រព្យសម្បត្តិអរូបីព្រោះហ្នឹងទ្រព្យសម្បត្តិរូបីបាននេះជាងកវលមាសឡានអាហ្នឹងគេមើលឃើញអរូបីយើងមើលឃើញដល់ក្មួយឡើងសម្ដែងមិនគេមើលឃើញតោះនេះចឹងក្មួយតែអាហ្នឹងអាទ្រព្យសម្បត្តិនៃទេវតាវិទ្យានៃក្មួយបើក្មួយត្រូវ commitment ទៅធ្វើមិនដើម្បីក្មួយខំរៀនឲ្យបានចប់មហាវិទ្យាល័យពេលក្មួយចប់មហាវិទ្យាល័យគុំសុំក្មួយធ្វើការក្រុមហ៊ុនពូហូបអត់ចឹងស្គាល់ពូណាចឹង commitment ណាដល់ពេលណាក្មួយរៀនបានល្អក្មួយធ្វើអីក៏បានដែរគ្រឹះសម្រាប់ជីវិតក្មួយគឺអាហ្នឹងមកគេ